នឹកឃើញពេលណាអារម្មណ៍ក៏ឈឺផ្សាឈឺព្រួងជីវ៉ាអូនក្បត់ចិត្តបងកាយអូននៅក្បែរបងតែចិត្តអូននឹកដល់គេប្រាប់ផងបានទេហេតុអ្វីមានមេអូនចេញទៅទាំងមិនដឹងថាបងក្នុងចិត្តជឿប៉ុណ្ណាអូនទៅទុកបងចោលឲ្យរស់ឯការួមអ្នកឯងរស់សែនជីវសានឹងថ្លៃជឿណអូនជឿត្រង់ទង្វើអូនធ្វើមកបងអូនក្បត់បងទៅរួងនឹងអ្នកថ្មីជឿណាងថ្លៃជឿព្រួងតែស្រីមានចិត្តសាវាអូហូហូហូជឿព្រួងតែស្រីមានចិត្តក្បត់បងនឹកឃើញពេលណាអារម្មណ៍ក៏ឈឺផ្សាឈឺព្រួងជីវ៉ាអូនក្បត់ចិត្តបងកាយអូននៅក្បែរបងតែចិត្តអូននឹកដល់គេប្រាប់ផងបានទេហេតុអ្វីមានមេអូនចាញ់ទៅទាំងមិនដឹងថាបងក្នុងចិត្តជឿប៉ុណ្ណាអូនទៅទុកបងចោលឲ្យរស់ឯការួមអ្នកឯងរស់សែនជីវសានឹងថ្លៃជឿណអូនជឿត្រង់ទង្វើអូនធ្វើមកបងអូនក្បត់បងទៅរួងនឹងអ្នកថ្មីជឿណាងថ្លៃជឿព្រួងតែស្រីមានចិត្តសាវាអូហូអូអូជឿព្រួងតែស្រីមានចិត្តក្បត់បអូនជឿត្រង់ទង្វើអូនធ្វើមកបងអូនក្បត់បងទៅរួមនឹងអ្នកថ្មីជឿនឹងថ្លៃជឿព្រួងតែស្រីមានចិត្តសាវាអូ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 ជឿព្រួងតែស្រីមានចិត្តក្បត់បងជឿណាអូនជឿត្រង់ទង្វើអូនធ្វើមកបងអូនក្បត់បងទៅរួមនឹងអ្នកថ្មីជឿនឹងថ្លៃជឿព្រួងតែស្រីមានចិត្តសាវាអូហូអូអូអូជឿព្រួងតែស្រីមានចិត្តក្បត់បងអ
ើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីថ្មីរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច